សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីខ្ញុំសូមអរគុណដល់ព្រះដែលខ្ញុំមានអំណរក្នុងការនាំលោកអ្នកចូលមកកាន់ការសិក្សាព្រះគម្ពីរម្ដងមួយកັນម្ដងមួយកັນហើយម្ដងមួយជំហានម្ដងមួយជំហាន តាមរលកធាតុអាកាសនៃវទុគ្រួសារតោះសូមអញ្ជើញចូលរួមក្នុងដំណើរនៃព្រះពរនេះជាមួយខ្ញុំដោយអំណរការសិក្សាកាន់កំពីដំណឹងល្អរបស់ម៉ាកុសមេរៀនទី3បុតកំពីយងម៉ាកុសចំពុក4ដល់ចំពុក5ចូលឈប់មើលហើយស្ដាប់ឥឡូវនេះតោះយើងដើរតាមដានព្រះបាទទីរបស់ព្រះយេស៊ូនៅពេលដែលទ្រង់មានប្រជាប្រយភិបបំផត់ ដោយសារតែការមមាញឹកគ្រប់ពេលប្រម្អងចាប់ផ្ដើមរឹតអោចកម្លាំងខាងរាងកាយមានពេលម្ដងនោះប្រម្អងថែមទាំងផ្ទុំលក់នៅក្នុងទូកក្នុងពេលដែលមានភយុះហើយពួកសិស្សត្រូវដាស់ប្រម្អងទៀតផងហើយអ្វីបានជាអ្នករស់គ្នាភ័យខ្លាចដូចនេះទ្រង់បានសួរពួកគេបន្ទាប់មកមានបន្ទូលទៅកាន់ភយុះនោះឲ្យស្ងប់ហើយភយុះក៏ស្ដាប់តាមនៅក្នុងរដូវកាលនេះយើងអង្គុយជាមួយព្រះយេស៊ូ ហើយស្ដាប់សេចក្ដីបង្រៀនដ៏ពិសេសរបស់ព្រះអង្គតាមរយៈប្រស្នាដែលជារឿងបង្កប់នៅអត្ថន័យដ៏ស៊ីជ្រៅនិងគួរឲ្យត្រិះរិះពិចារណាប្រស្នាដំបងមួយនៅក្នុងចំណោមប្រស្នាជាច្រើនទៀតរបស់ព្រះអង្គទាក់ទងនឹងស្រែរបស់កសិករម្នាក់ព្រះយេស៊ូវពន្យល់អំពីដី៣ប្រភេទដែលគ្របពូចបានធ្លាក់ទៅលើដីផ្លូវជាកន្លែងដែលសត្វស្លាប់បានចឹកស៊ីគ្របពូចនោះអស់ទៅគឺអរិយបានឆក់យកព្រះបន្ទូល មួយប្រភេទទៀតធ្លាក់ទៅលើដីថ្មដែលត្រូវកម្ដៅថ្ងៃហើយក៏ក្រៀមស្វិតទៅគឺពេលដែលមានទឹកលម្អាគេក៏បាយចេញពីព្រះហើយចុងក្រោយធ្លាក់ទៅលើដីមានបន្លាដែលជាស្ដីខ្វល់ខ្វាយរបស់លោកក َيْ នេះរួយក៏បងវាយគេចេញទៅប៉ុន្តែគ្រាប់ពុជខ្លាទៀតបានធ្លាក់ទៅលើដីមានជាជាតិល្អនោះគឺជាអ្នកដែលបានទទួលយកព្រះបន្ទូលហើយក៏បានសង្គ្រោះប៉ុន្តែគ្រាប់ពុជទាំងនោះក៏បង្កើតផលផ្លែ ទៅតាមកម្រិតខុសខកគ្នាព្រះយេស៊ូវទួនមានយើងថាឈប់សិនមើលហើយស្តាប់ពួកសាសបានសុខថាហាត់អ្វីបានជាពេលនេះព្រះយេស៊ូវបង្រៀនជាពីប្រស្នាព្រះយេស៊ូវបានឆ្លៅជាលក្ខណៈយុទ្ធសាសមនុស្សច្បាស់ជាចង់យល់មុននឹងធ្វើអ្វីៗអាចក្លាយជាការពិតចំពោះពួកគេប្រស្និនបោចិតនឹងភ្នែករបស់លោកអ្នកបាក់ចំហោនោះព្រះវិញ្ញាណនៃព្រះ នឹងធ្វើឲ្យចិត្តរបស់លោកអ្នកយល់ពីសេចក្តីពិតដ៏អស្ចារ្យនោះមិនខានប្រសិនបើលោកអ្នកបៃចេញពីស្តីបង្រៀនរបស់ព្រះយេស៊ូនោះលោកអ្នកនឹងនៅតែបន្តវង្វេងដល់ដែរនៅចំណុចមួយយើងទៅស្គាល់តែធ្លាប់ជាមនុស្សវង្វេងឬបាត់បង់គឺជាការឆ្លើយតបរបស់យើងនឹងព្រះបន្ទួររបស់ព្រះនោះហើយដែលនឹងកំណត់ថាយើងបានសង្គ្រោះឬមិនបានសង្គ្រោះសម្រាប់លោកអ្នកវិញតើយ៉ាងម៉េចដែរ តើលោកអ្នកទុកចិត្តលើព្រះគ្រីស្ទទេ?ចូលបែរតរប្រអងជាព្រះសង្គ្រោះរបស់លោកអ្នកឥឡូវនេះចុះ។마កកចំពោះ5កត់ត្រាអំពីការអស្ចារ្យ៣ដែលមានតែព្រះជាម្ចាស់ប៉ុណ្ណោះអាចធ្វើបាន។ការអស្ចារ្យទី1បង្ហាញពីប្រជាសាសនារបស់ព្រះយេស៊ូទៅលើអារៈដែលសកម្មខ្លាំងនៅក្នុងស្រុកកាលីលេក្នុងសម័យកាលនោះ។នៅពេលដែលព្រះយេស៊ូនិងពួកសាសរបស់ប្រអងបានឆ្លងកាត់សមុទ្រ ដោយសង្ឃឹមថានឹងបានសម្រាកនៅត្រៃមកខាងនៃទនីយូដានពួកគីបែជាជួបបរិសុទ្ធម្នាក់ដែលត្រូវបានត្រួតត្រាដោយអរិយជាច្រើនគាត់ខ្លាយជាមួយស្គូតយ៉ាងអស់សង្ឃឹមម្នាក់ប៉ុន្តែមិនថាស្ថានភាពរបស់គាត់បែបណាឡើយព្រះយេស៊ូវបានទទត់ឃើញបរិសុទ្ធនេះទោះជាមានអរិយជាច្រើនក៏ដោយបរិសុទ្ធនោះបានឃើញព្រះយេស៊ូវគាត់បានរត់មកហើយក្រាបថ្វាយបង្គំព្រះអង្គទោះបីគាត់ ត្រូវតយុទ្ធជាមួយនឹងអរិយនៅខាងក្នុងរបស់គាត់ក៏ដោយបរោះនោះបានស្រីរកព្រះយេស៊ូឲ្យជួយគាត់សម្ប័យតែពួកអរិយក៏ទទួលស្គាល់ពីប្រជេស្តាររបស់ព្រះយេស៊ូលើពួកវាដែរពួកវាបានអងវ៉សំអយព្រះយេស៊ូកុំបញ្ជូនពួកវាទៅក្នុងជំងឺហុកធំឡើយផ្ទុយទៅវិញព្រះយេស៊ូយល់ព្រមបញ្ជូនអរិយទាំងនោះទៅក្នុងវងជ្រូកដែលមានប្រមាណជាជាង2000ក្បាលហើយជ្រូកទាំងនោះក៏រត់ធ្លាក់ជំរាបភ្នំចុះទៅក្នុងសមុទ្រ long ទឹកងាប់អស់ទៅព្រះយេស៊ូក៏បានបញ្ហាញប្រជេស្តាររបស់ព្រះអង្គទៅលើជំងឺរូគាផងដែរដោយសារតែអ្នកស្រុកកាលីលេទាំងអស់បានដឹងអំពីបុណ្យកិច្ចធ្វើការអស្ចារ្យរបស់ព្រះយេស៊ូមនុស្សរាប់ពាន់នាក់ដែលមានបញ្ហាគ្រប់ប្រភេទបានចូលមករកព្រះអង្គព្រះគម្ពីរប្រាប់យើងតែខ្លះៗប៉ុណ្ណោះប៉ុន្តែមានមនុស្សរាប់ពាន់នាក់ដែលបានជាសះស្បើយ សម្ប័យតែពួកអ្នករិះគុណព្រះយេស៊ូវក៏មិនអាចប្រកែកបដិសេធអំពីព្រះជេស្តានៃការប្រុសអជារបស់ព្រះអង្គបានឡើយនៅទីនេះយើងជួបស្ត្រីម្នាក់ជាមួយនឹងសេចក្តីសង្ឃឹមចុងក្រោយរបស់នាងបានចាប់ជួយព្រះពររបស់ព្រះយេស៊ូវជាប់នៅពេលដែលទ្រង់យាងកាត់វងមនុស្សហើយជំនឿរបស់នាងក៏បានប្រុសនាងឲជាប៉ុន្តែព្រះយេស៊ូវក៏មានព្រះជេស្តាទៅលើស្ត្រីស្លាប់ផងដែរលូកម៉ាគុសប្រាប់អំពីសាច់រឿងកូនស្រី អាយុ12ឆ្នាំរបស់លោកយ៉ៃរុសដែលបានស្លាប់ខណៈពេលដែលព្រះយេស៊ូវត្រូវបានពញ្ញាពេលដោយសារតែការប្រោសត្រៃម្នាក់នៅក្នុងចំណោមបណ្ដាជនអោយបានជានៅពេលដែលលោកយ៉ៃរុសបានឮដំណឹងថាកូនស្រីរបស់គាត់បានស្លាប់ព្រះយេស៊ូវមានព្រះបន្ទូលថាចូលក្រੋਂតតែជាប៉ុណ្ណោះនៅក្នុងផ្ទះរបស់លោកយ៉ៃរុសព្រះយេស៊ូវបានកាន់ដៃក្មេងស្រីដែលស្លាប់នោះឲ្យខឹបដាក់ត្រចៀកនាងថានាងតូចអើយចូលក្រោកឡើង ហើយជាមួយនឹងពាកដបអែមស្រទុននិងគូឲ្យស្រឡាញ់ដែលបង្ហាញពីប្រជេស្តារបស់ព្រះអង្គស្ពល់របស់នាងក៏ចាប់ផ្ដើមមានកម្ដៅឡើងវិញហើយភ្នែករបស់នាងក៏បើកឡើងការអស់ចាធំធំទាំងបីនេះបង្ហាញពីសារដ៏អស់ចាមួយនៃដំណឹងល្អរបស់លោកបាកុសព្រះយេស៊ូវជាអ្នកបម្រើរបស់ព្រះដែលពេញដោយប្រជេស្តាព្រះអង្គជាមនុស្សពេញដោយសកម្មភាពហើយព្រះអង្គបានយាងមក មិនមែនឲ្យគេបំរើត្រង់តែយាងមកដើម្បីប្រទៀនប្រជន់ត្រង់ជាថ្លៃលោះដល់មនុស្សជាច្រើនមេរៀនបន្ទាប់យើងនឹងស្វែងយល់អំពីមនុស្សពីរក្រុមអ្នកដែលទុកចិត្តព្រះយេស៊ូវគ្រីស្ទនិងអ្នកដែលបដិសេតព្រះអង្គអរគុណលោកអ្នកដែលបានចំណាយពេលជាមួយខ្ញុំហើយខ្ញុំនឹងជួបលោកអ្នកជាថ្មីម្ដងទៀតនៅមេរៀនក្រោយ ស so, ូមអរគុណល -sa ោកនេន -sa -si -sa <laughs> <lavender> ៀង <happiness> និងព <foreigners> ្រៃមិត្តដែលបានតាមដានស្ដាប់នាយកសិក្សាខ្លីៗក្នុងព្រែកកម្ពីសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube នឹងទាញយកសម្លេងនឹងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុក្រសាសបានផងដែរដោយលោកអ្នកគ្រាន់តែវាយជា as.ww.ww.familyfm.org សូមអរគុណសូមព្រះប្រទានពរ